អស្ចារ្យណាស់ព្រះពុទ្ធបដិមាដ៏ស្កឹមស្កៃខ្ពស់108ម៉ែត្រនឹងផុសឡើងលើកំពូលភ្នំបូកគោកាន់តែប្លែកភ្នែកហើយសម្រាប់បងប្អូនក្នុងតំបន់ជាពិសេសនោះគឺភ្ញៀវទេសចរដែលមកកំសាន្តនៅតំបន់អូសានជាតិព្រះមុនីវង្សបូកគោហើយអាចរំពឹងថាកាន់តែតាក់ទាញអ្នកទេសចរមកទស្សនានិងថតរូបទុកអនុស្សាវរីយ៍គួរឲ្យជាទីចាប់អារម្មណ៍និងគួរជាទីមោទនៈបំផុតជាក់ស្ដែងនៅលើកំពូលភ្នំបូកគោនៅទឹកដីខេត្តកំពតក្រុមវិស្វករជំនាញបាននឹងកំពុងមមាញឹកសាងសង់ព្រះពុទ្ធបដិមាដ៏ធំស្កឹមស្កៃដែលមានកម្ពស់រហូតដល់108ម៉ែត្រដែលគ្រោងនឹងចំណាយថវិការហូតដល់60លានដុល្លារអាមេរិកនេះបើតាមការបញ្ជាក់ពីក្រុមវិស្វករជំនាញព្រះពុទ្ធបដិមាលើកំពូលភ្នំបូកគោគឺមានកម្ពស់ខ្ពស់ជាងគេនៅតំបន់អាស៊ីអាគ្នេយ៍ការសាងសង់ព្រះពុទ្ធបដិមាតម្កល់108ម៉ែត្រដ៏កំស្កាយនៅលើកំពូលភ្នំបូកគោនេះដើម្បីរំលឹកគុណដល់ព្រះសម្មាសម្ពុទ្ធជាបរមគ្រូនៃយើងដែលព្រះអង្គបានត្រាស់ដឹងចម្លងសត្វលោកឲ្យរួចផុតចាកទុក្ខនិងដើម្បីរក្សានៅអត្តសញ្ញាណវប្បធម៌សាសនាជាតិខ្មែរសម្រាប់ជាទីគោរពសក្ការៈដ៏ថ្លៃថ្លាឧត្តុង្គឧត្តមរបស់បងប្អូនពុទ្ធសាសនិកជនទាំងអស់គ្នាគោរពប្រណិប័តឲ្យព្រះពុទ្ធបដិមាដ៏ស្កឹមស្កៃនេះនឹងគង់ជាសម្បត្តិវប្បធម៌សាសនាជាតិខ្មែរជារៀងរហូតតរៀងទៅអ៊ូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀថែអូវើអ៊ូស្ត្រងក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា